ភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅតែគ្របដណ្ដប់នៅរាជធានីភ្នំពេញនិងបណ្ដាខេត្តជាច្រើនក្រសួងធនធានទឹកនិងអតុនិយមនៅព្រឹកថ្ងៃទី10ខែសីហានេះបានឲ្យដឹងថាចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី12ខែសីហាឆ្នាំ2024រាជធានីភ្នំពេញនិងបណ្ដាខេត្តជាច្រើនក្នុងតំបន់វាលទំនាបតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី10-20%ក្រសួងជំនាញមួយនេះអះអាងថាព្យុះទី5ឈ្មោះម៉ារីយ៉ាស្ថិតនៅសមុទ្រចិនខាងកើតនៅមានឥទ្ធិពលជាកត្តាធ្វើឲ្យខ្យល់មូសុងនៃរដីដែលបក់មកលើសមុទ្រនិងឈូងសមុទ្រថៃបានថយឥទ្ធិពលខណៈសម្ពាធទាបគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងភាគកណ្ដាលនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសបច្ចឹមមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុងមួយវិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% ដោយឡែកនៅតំបន់ខ្ពង់រាបមានសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសពាយ័ព្យមានល្បឿនមធ្យម 3 ម៉ែត្រក្នុងមួយវិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% រីឯតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.50 ម៉ែត្រប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ